សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដឹងការពិតហើយការភ្ញាក់ផ្អើលករណីកូនមួយក្បាលងាប់នោះមិនមែនជាសត្វខ្លាខាំនោះទេគឺជាខ្លាឃ្មុំទេជាអ្នកខាំកាលពីម្សិលមិញនេះប្រជាពលរដ្ឋឃុំកំពង់លពៅស្រុកសំឡូតខេត្តបាត់ដំបងមានការភ្ញាក់ផ្អើលក្រោយពេលហេតុការឃើញគោមួយក្បាលងាប់ដោយមានស្នាមក្រចកដែលប្រជាពលរដ្ឋតំបន់នោះសន្និដ្ឋានថាប្រហែលជាមានសត្វខ្លាចូលមកខាំសម្លាប់ហើយដោយឡែកចំពោះករណីខាងលើនេះតាមរយៈទំព័រ Facebook ក្រសួងបរិស្ថានបំភ្លឺតាក់ទងនឹងករណីនេះយ៉ាងដូចនេះថាថ្ងៃទី18ខែធ្នូឆ្នាំ2018លោកកតបូរ៉ាន់ប្រធានមន្ទីរបរិស្ថានខេត្តបាត់ដំបងបានឲ្យដឹងថាមានវត្តមានខ្លាឃ្មុំជាច្រើននៅក្នុងតំបន់ការពារធម្មជាតិក្នុងខេត្តបាត់ដំបងលោកបានអះអាងបែបនេះខណៈពេលសមត្ថកិច្ចបានឃើញដានជើងនៅលើដីនិងរោមខ្លាឃ្មុំធំជាប់នឹងស្នាមរបួសដែលវាចេញមកពីព្រៃខាំសត្វគោមួយក្បាលរបស់ម្ចាស់ដែលមានឈ្មោះថាសុនភាពដែលជាប្រជាជនរស់នៅភូមិស្ទឹងតូចឃុំកំពង់លពៅស្រុកសំឡូតខេត្តបាត់ដំបងលោកកតបូរ៉ាន់បានបន្ថែមបញ្ជាក់ថានេះពិតជាវត្តមាននៃសត្វខ្លាឃ្មុំពិតប្រាកដមែនព្រោះបើពិនិត្យឃើញមានរោមនិងស្នាមក្រចកជាប់នឹងរបួសសត្វគោដោយឡែករបៀបវាយប្រហារចំណីអាហារគឺវាខាំបំពង់កក្រោមនិងខ្ទប់ច្រមុះលោកកតបូរ៉ាន់បានឲ្យដឹងដែរថាក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងសំឡូតដែលស្ថិតនៅក្នុងស្រុកសំឡូតខេត្តបាត់ដំបងជាជំរករស់នៅនៃវងខ្លាឃ្មុំព្រៃដែលខ្លាមានទម្ងន់ចាប់ពី140គីឡូក្រាមលោកប្រធានមន្ទីរបរិស្ថានខេត្តបាត់ដំបងបញ្ជាក់ដែរថាបន្ទាប់ពីមានការការពារនិងអភិរក្សធនធានធម្មជាតិបានល្អប្រសើរនៅតាមតំបន់ការពារធម្មជាតិរយៈពេល10ឆ្នាំកន្លងមកនេះជាពិសេសនៅក្នុងខេត្តបាត់ដំបងវត្តមានសត្វព្រៃមានចំនួនកើនឡើងផងដែរបើតាមរយៈការអង្កេតចាប់បានពីកាមេរ៉ានៅតំបន់ការពារធម្មជាតិថានិកសាធំៗជាច្រើនបានបង្ហាញខ្លួនជាពិសេសចំនួនសត្វខ្លាឃ្មុំនិងខ្លារខិនចាការពិតរឿងរ៉ាវដែលកើតឡើងពីម្សិលមិញដែលអ្នកភូមិបានសន្និដ្ឋានថាជាសត្វខ្លាមកខាំសត្វគោរបស់អ្នកភូមិការពិតគឺមិនមែនជាខ្លានោះទេគឺជាសត្វខ្លាឃ្មុំនេះគឺជាការត្រួតពិនិត្យពីសមត្ថកិច្ចដែលឃើញស្លាកស្នាមក្រចកក៏ដូចជារោមសត្វខ្លាឃ្មុំនៅលើមុខរបួសសត្វគោផងដែរចា៎ហើយតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា